アンコールワットの町シェムリアップからチョムラプソー、日本語ガイドの面白街歩きへようこそ。今日も楽しく笑顔で過ごしましょう。សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកណែនាំហាងថ្មីមិនហាងថ្មីសម្រាប់ពួកខ្ញុំតែហាងនឹងបើកយូរហើយឈ្មោះផ្ទះបាយម៉ែលីងតោះយើងចូលទៅក្នុងអស់នេះនេះជុំពូស្អាតដែរបរិយាកាសគឺល្អមានដើមឈើខ្ពស់ច្រើនខ្មែរយើងហៅសម្រាប់ជនជាតិខ្មែរហៅថាដើមរាំងភ្នំតែឥឡូវនេះមានផ្លែច្រើនខ្ញុំគិតថាដើមនោះតែយូរឆ្នាំហើយនេះផ្លែច្រើនណាស់បានតែនៅក្នុងឆ្នាំដីគេកាប់ឲ្យហើយនៅកាប់ឲ្យគ្រាន់បន្តិចតោះហើយនៅទៅចាំងណានេះកូរ៉េអីគេណែដុតម៉ែលីមន់ដុតចាこちらシェムリアップ名物地鶏の丸焼きです。こちらは空心菜となんだレバーとか砂肝とか入ってます。牛肉、សាច់គោទ្រមួយ 伝統的なスープ、សំឡប្រហើរទំពាំងបាយក្តាំងពិសេសこれホッカ入ってるんだよね。じゃあいただきます。完食食べ過ぎました皆さん、今日の街歩きはいかがでしたか？継続は力なり、諦めないで私たちも一生懸命頑張ります。スースー。チャンネル登録といいねをよろしくお願いいたします。ではまたお会いしましょう。